ចាសសូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានក៏ដូចជាចំណេះដឹងផ្សេងផ្សេងតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel យើងខ្ញុំបាននាំអារម្មណ៍ប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានថ្មីថ្មីទាក់ទងទៅនឹងរឿងរ៉ាវប្រចាំថ្ងៃនៅក្នុងសង្គមអត្ថបទព័ត៌មានរបស់យើងពេលនេះមានចំណងជើងថាមិនបាច់ធ្វើបុណ្យណាច្រើនទេសូមត្រាំឲ្យធ្វើឲ្យអ្នកមានគុណកុំឲ្យគាត់ទឹកភ្នែកដោយសារខ្លួនឯងទៅបានហើយការដឹងគុណព្រះរស់នៅផ្ទះអ្នកនឹងទទួលបានអ្វីល្អល្អក្នុងជីវិតដើម្បីឲ្យជ្រាបកាន់តែច្បាស់អំពីអត្ថបទព័រមានតាក់ទងទៅនឹងរឿងរ៉ាវរបស់មូលចារបស់កណិការនេះសូមប្រិយមិត្តតាមដានទាំងអស់គ្នាជាមួយនឹងអត្ថបទ Channel យើងខ្ញុំហើយមុននឹងឈានចូលដល់ព័រមានកាន់តែលម្អិតសូមប្រិយមិត្តចុច Subscribe និង Like ឲ្យ Channel យើងខ្ញុំម្នាក់មួយផងចាបើយោងតាមករណី Facebook ឈ្មោះសុនកណិកាបានសរសេររៀបរាប់កាលពី10ឆ្នាំមុនខ្ញុំធ្លាប់ចាបានសរសេររៀបរាប់យ៉ាងដូចនេះថាកាលពី10ឆ្នាំមុនខ្ញុំធ្លាប់ចាឆ្លងកាត់វ័យក្មេងបែកស្លុយដែលហើយបែបទាំងក្រចាក្រហៅមិនលឺទៀតផងតែអ្នកមើលរូបភាពជីវិតពីនេះចាពីនេះទៅមើលមនុស្សតែមួយតែរូបភាពជីវិតមួយណាដែលអ្នកស្រមៃចង់បានជាងអ្នកមិនចាំបាច់មានលុយរាប់ម៉ឺនដុល្លារទៅធ្វើបុណ្យទេសុំត្រឹមកុំធ្វើឲ្យអ្នកមានគុណទឹកភ្នែកឬក៏សកម្មភាពណាដែលមិនល្អដល់ខ្លួនឯងទៅគឺវាគ្រប់គ្រាន់ហើយនៅវ័យខ្ទង់10ឆ្នាំជាងខ្ញុំនៅទីនេះមនុស្សពិតសាក់សៃរស់នៅប្រាប់ចារស់នៅប្រាប់អ្នកទាំងអស់គ្នាថាការដឹងគុណចំពោះព្រះរស់នៅផ្ទះនឹងធ្វើអំពើល្អទៅដល់ចាទាំងនោះនឹងទទួលបាននៅអ្វីដែលល្អល្អនៅក្នុងជីវិតជាក់ស្ដែងជីវិតខ្ញុំពេលនេះគឺបានផ្លាស់ប្ដូរច្រើនណាស់ខ្ញុំពិតជារំភើបមែនទែនគេមិនខ្លាចទេកើតមកក្រតែគេខ្លាចបំផុតគឺមិនហ៊ានសំបីស្រមៃតែរូបភាពខ្លួនឯងតែប្រសើរជាងបច្ចុប្បន្នព្រោះអ្នកកំពុងស្ថិតក្នុងបុគ្គលអវិជ្ជមានបែបចាបែបមិនដឹងខ្លួនបើមានគេប្រាប់អ្នកថាគ្រាន់តែផ្លាស់ប្ដូរការគិតនោះជីវិតអ្នកនឹងផ្លាស់ប្ដូរតើអ្នកនៅអវិជ្ជមានដល់ណាទៀតខ្ញុំសង្ឃឹមថាអ្នករាល់គ្នានឹងចាប់ផ្ដើមសាងខ្លួនឯងពីនាទីនេះតទៅគ្រាន់តែចាប់ផ្ដើមធ្វើរឿងល្អល្អសម្រាប់ខ្លួនឯងគ្រួសារនិងសង្គមជាតិកើតមកក្រមិនសំខាន់ទេសំខាន់គឺយើងហ៊ានពុះពីខ្ញុំកណិកាកាលពីមុនធ្លាប់រកស៊ីលក់តាមចិញ្ចើមផ្លូវតែពេលនេះដោយសារតែការហ៊ានប្រថុយនៅមុខរបរធំធំពេលនេះចាប់ពីដើមទុនត្រឹមតែ1000ដុល្លារខ្ញុំខ្លាចជាអ្នកមានឡានទំនើបនិងផ្ទះវីឡាដ៏ធំស្កឹមស្កៃមុខរបរ4-5កន្លែងទៅហើយសូមអ្នកទាំងអស់គ្នាផ្លាស់ប្ដូរខ្លួនឯងពីរឿងចាពីរូបភាពអតីតកាលផ្លាស់ប្ដូរមកពីបច្ចុប្បន្នសូមគិតអវិជ្ជមានទាំងអស់គ្នាណាដើម្បីផ្លាស់ប្ដូរជីវិតឲ្យកាន់តែប្រសើរឡើងដើម្បីអ្នកមានគុណព្រមទាំងគ្រួសារនិងសង្គមជាតិចាដូច្នេះអត្ថបទព័ត៌មានតាក់ទងទៅនឹងរឿងរ៉ាវរបស់ចាកណិកាដែលគាត់បានបញ្ចេញអំពីអត្តន័យរបស់ខ្លួនគាត់ផ្ទាល់កាលពីឆ្នាំ1000ចាសំទោឆ្នាំ2011មកដល់ឆ្នាំ2020នេះត្រឹមតែ9ឆ្នាំកណិការផ្លាស់ប្ដូរខ្លាំងតែម្ដង
ចាដូច្នេះអត្ថបទព័ត៌មានតកតើទៅនឹងរឿងនេះគឺមានតែប៉ុណ្ណឹងដើម្បីងាយស្រួលក្នុងការទទួលបានព័ត៌មានថ្មីថ្មីបន្តពី Channel នេះខ្ញុំទៀតសូមមេត្តាចុច Subscribe និង Like Channel នេះខ្ញុំសូមអរគុណនិងសូមគោរពលា